ពុកម៉ែបងប្អូនកូនក្មួយអស់គ្នាពេលនេះខ្ញុំចង់រដូវខែតរៀននេះខ្ញុំចង់ធ្វើ YouTube មួយដោយដឹងថាតើហេតុហូបតរៀនរបៀបណាកុំឲ្យក្តៅខ្លួនណាទីពិសេសកូនក្មេងកូនតូចតូចដែលវាចង់ហូបតរៀនចង់ញ៉ាំតរៀនហ្នឹងវាចង់ញ៉ាំច្រើនហើយធ្វើម៉េចកុំឲ្យក្តៅខ្លួនព្រមទាំងមនុស្សចាស់យើងផងដែរបើយើងអាចធ្វើបានក៏អត់ក្តៅខ្លួនដូចគ្នាហើយបង្កនូវសុខភាពល្អទៀតខ្ញុំបានដឹងពីនេះពីអ៊ីលក់សាច់ជ្រូកម្នាក់នៅចិត្តខ្ញុំនេះតាំងពីនោះយូរឆ្នាំ90ផ្លាយ1190ផ្លាយគាត់បានប្រាប់ខ្ញុំចង់ហូបរៀនបានច្រើនហើយនឹងកុំឲ្យក្តៅខ្លួនគឺធ្វើតាមរបៀបគាត់ទីមួយយើងទៅរៀននេះយើងហូបយើងបកហូបហើយហើយហូបសាច់ហើយអស់តែកុំអាចចោលតបកវាយ៉ាងហោចដល់ក៏ទុកមួយតបកមួយហ្នឹងទុកវាកុំឲ្យវាបាត់យើងយកអាហ្នឹងយកទៅធ្វើថ្នាំកុំឲ្យក្តៅខ្លួនហើយយើងយកអំបិលយើងយកអំបិលហ្នឹងអំបិលម៉ត់ក៏បានអំបិលគ្រឿងក៏បានហើយចាក់ចូលទៅក្នុងសម្បកវាហ្នឹងរួចហើយយើងចាក់ទឹកតិចតិចឲ្យប្រៃឆ្លេមឆ្លេមហើយយើងកូរនៅនឹងឲ្យបានយូរបន្តិចក្រោយពីកូរនៅក្នុងសម្បកវាហ្នឹងឲ្យបានយូរហើយយើងយកមកឲ្យកូនចៅឬក៏យើងហ្នឹងអ្នកហូបហ្នឹងយើងហូបទៅដើម្បីកុំឲ្យវាក្តៅខ្លួន YouTube នេះមានប៉ុណ្ណឹងផលប្រយោជន៍ប៉ុណ្ណឹងដើម្បីកុំឲ្យហូបតរៀនដល់ខែតរៀននេះយើងហូបច្រើនទៅភ្លេចថាថ្នាំវានៅតែណាមិនបាច់ផឹកប៉ារ៉ាសេតាមុលមិនបាច់ផឹកអីទេគ្រាន់តែផឹកអាទឹកអំបិលដែលកូរនៅលើវាហ្នឹងតិចតិចហ្នឹងធ្វើឲ្យបាត់ក្តៅខ្លួននិងមានសុខភាពល្អហើយខ្ញុំដើរតាមផ្លូវអីខ្ញុំហូបតរៀនខ្ញុំអត់បានមានអំបិលមានអីខ្ញុំមកកេះអាតំបន់ផុយផុយនេះអាកន្លែងចិត្តបដូលនេះផុយផុយផុយនេះខ្ញុំកោហូបកោហូបទៅអត់ដែរក្តៅខ្លួនដែរតែបើយើងមើលតាមផ្ទះយើងគួរតែកូរដាក់ទឹកអំបិលឡែមឡែមមិនឲ្យប្រៃទេហើយផឹកម្នាក់មួយសភាម្នាក់មួយសភាទៅមាន5នាក់ផឹក5សភាទៅតិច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 ម្នាក់ទៅបើថាមិនគ្រាន់ទេយើងធ្វើ2សបកវានឹងទៅច្រើនគ្នាធ្វើម៉េចឲ្យបានហូបអាទឹកតរៀនហ្នឹងទឹកអំបិលតរៀនហ្នឹងទៅសបកវាហ្នឹងគឺជាឱសថសម្រាប់ទប់ស្កាត់នៃជំងឺក្តៅខ្លួនរបស់កូនចៅយើងនិងខ្លួនយើងផងដែរវីដេអូនេះខ្ញុំសង្ឃឹមថានឹងបានអនុវត្តអ្នកបានដឹងហើយនឹងអនុវត្តទៅរដូវខែតរៀននេះយើងហូបមិនប៉ះពាល់សុខភាពខ្ញុំនិយាយនេះគឺតរៀនដែលល្អណាសូមបញ្ជាក់ឡើងវិញមិនមែនតរៀនដាក់គីមីឬក៏តរៀនដាក់ថ្នាំឲ្យទុំទុកពជាពេលឲ្យទុំឬក៏បាញ់ថ្នាំពុលអីខ្ញុំអត់ដឹងទេខ្ញុំអត់ធានាខុសត្រូវទេតរៀនល្អស្គាល់ប្រភពច្បាស់លាស់ដែលគេដាំត្រឹមត្រូវហើយយកមកហូបធ្វើយ៉ាងចោះច្បាស់ជាមិនក្តៅខ្លួនទេព្រោះខ្ញុំអនុវត្តខ្លួនឯងជារៀងរាល់លើកនៅពេលខ្ញុំហូបតរៀនតាំងខ្ញុំដឹងមកខ្ញុំហូបរហូតចឹងខ្ញុំអត់មានបញ្ហាក្តៅខ្លួនមែនហើយសូមអរគុណសូមជម្រាបលា